រាជរដ្ឋាភិបាលបានពិនិត្យសម្រេចលើគម្រោងវិស័យអកេសនីចំនួន23គម្រោងសម្រាប់ឆ្នាំ2024ដល់ឆ្នាំ2029មានទុនវិនិយោគចំនួន 5,790 លានដុល្លារយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបានចេញផ្សាយកាលពីថ្ងៃទី27ខែសីហាឆ្នាំ2024កន្លងទៅរាជរដ្ឋាភិបាលកម្ពុជាបានពិនិត្យសម្រេចលើគម្រោងវិនិយោគកិច្ចព្រមព្រៀងវិនិយោគនិងលិខិតធានារបស់រាជរដ្ឋាភិបាលសម្រាប់ការវិនិយោគគម្រោងវិស័យអកេសនីចំនួន23គម្រោងសម្រាប់ឆ្នាំ2024រហូតដល់ឆ្នាំ2029ដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួនជាការស្រេចគម្រោងអភិវឌ្ឍវិស័យអកេសនីទាំង23គម្រោងរួមមានគម្រោងអភិវឌ្ឍស្ថានីយ៍ផលិតអកេសនីចំនួន21គម្រោងនិងគម្រោងអភិវឌ្ឍស្ថានីយ៍ស្តុកថាមពលចំនួន2គម្រោងគម្រោងអភិវឌ្ឍស្ថានីយ៍ផលិតអកេសនីទាំង21គម្រោងរួមមានដូចជាគម្រោងថាមពលពន្លឺព្រះអាទិត្យ12គម្រោងគម្រោងថាមពលខ្យល់6គម្រោងគម្រោងជីវៈម៉ាស់ផ្ដុំជាមួយថាមពលពន្លឺព្រះអាទិត្យ1គម្រោងគម្រោងផលិតអកេសនីដោយដោយឧស្ម័ន1គម្រោងនិងគម្រោងវារីអកេសនី1គម្រោងគម្រោងអភិវឌ្ឍស្ថានីយ៍ផលិតអកេសនីចំនួន21គម្រោងដែលមានអនុភាពសរុបចំនួន3950មេហ្គាវ៉ាត់ចំណែកគម្រោងអភិវឌ្ឍស្ថានីយ៍ស្តុកថាមពលចំនួន2គម្រោងដែលមានអនុភាព2000មេហ្គាវ៉ាត់គម្រោងវិនិយោគទាំង23គម្រោងខាងលើមានទុនវិនិយោគសរុបចំនួន 5,790 លានដុល្លារអាមេរិកតាមការពិនិត្យនិងវិភាគលើលក្ខណៈបច្ចេកទេសសេដ្ឋកិច្ចនិងសង្គមការអភិវឌ្ឍ23គម្រោងខាងលើមានផលប្រយោជន៍ចំពោះប្រជាជាតិកម្ពុជាក្នុងការបំពេញប្រភពអគ្គិសនីឲ្យបានគ្រប់គ្រាន់និងទាន់ពេលតាមកំណើននៃតម្រូវការអគ្គិសនីដែលបានកើនឡើងផ្ដល់ប្រភពអគ្គិសនីដល់ប្រព័ន្ធបណ្ដាញជាតិដើម្បីអាចធ្វើការគ្រប់គ្រងអគ្គិសនីមួយដែលអាចទុកចិត្តបាននិងមានតម្លៃសមរម្យដល់អ្នកប្រើប្រាស់គ្រប់ប្រភេទនៅគ្រប់ទីកន្លែងនៃប្រជាជាតិកម្ពុជាគម្រោងទាំងនេះនឹងជួយពង្រឹងសន្តិសុខធម្មពលនៃប្រព័ន្ធគ្រប់គ្រងអគ្គិសនីរបស់ប្រជាជាតិកម្ពុជាតាមរយៈការកាត់បន្ថយការពឹងផ្អែកលើការនាំចូលធម្មពលនិងបង្កើនការអភិវឌ្ឍប្រភពធម្មពលក្នុងស្រុកបង្កើនការអភិវឌ្ឍធម្មពលស្អាតដែលក្នុងនោះរួមមានធម្មពលពន្លឺព្រះអាទិត្យធម្មពលខ្យល់ធម្មពលជីវៈម៉ាស់ធម្មពលវារីអគ្គិសនីឲ្យមានជាអតិបរមាដោយរក្សាភាពអាចទុកចិត្តបាននិងតម្លៃសមរម្យនៃការគ្រប់គ្រងអគ្គិសនីឲ្យនៅដដែលដើម្បីឈានទៅសម្រាប់គោលដៅវិស័យធម្មពលឆ្នាំ2030ឲ្យមានប្រភពធម្មពលស្អាតយ៉ាងតិច 70% ក្នុងប្រភពធម្មពលក្នុងស្រុកសរុបនិងចូលរួមចំណែកក្នុងការសម្រេចឲ្យបាននូវគោលដៅបរិស្ថានរបស់កម្ពុជានិងការបដិញ្ញាចិត្តជាសកលរបស់កម្ពុជាក្នុងការកាត់បន្ថយការបំភាយឧស្ម័នផ្ទះកញ្ចក់គម្រោងនេះនឹងផ្តល់ការងារជូនប្រជាពលរដ្ឋកម្ពុជារាប់ម៉ឺននាក់ជាពិសេសដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តបាត់ដំបងខេត្តពោធិ៍សាត់ខេត្តកំពង់ឆ្នាំងខេត្តរតនគិរីខេត្តមណ្ឌលគិរីខេត្តព្រះសីហនុខេត្តកំពង់ចាមនិងខេត្តព្រៃវែងនៅក្នុងដំណាក់កាលសាងសង់ដំណើរការនិងថែទាំនាំមកនៅបច្ចេកវិទ្យាថ្មីទំនើបរួមជាមួយការបណ្ដុះបណ្ដាលនៅនឹងកន្លែងជួយបង្កើនសមត្ថភាពជំនាញរបស់កម្មករនិយោជកកម្ពុជាតាមរយៈការអនុវត្តផ្ទាល់នៅមូលដ្ឋានដោយឡែកជាពិសេសរដ្ឋនឹងទទួលបានប្រាក់ចំណូលពន្ធពីគម្រោងវិនិយោគទាំង23គម្រោងដែលរួមមានពន្ធលើប្រាក់ចំណូលពន្ធបន្ថែមលើការបែងចែកមុនពន្ធកាត់ទុកលើការប្រាក់និងពន្ធកាត់ទុកលើការបែងចែកភាគលាភក្នុងរយៈពេលនៃប្រតិបត្តិការគម្រោងតាមកិច្ចព្រមព្រៀងសូមអរគុណចំពោះការគាំទ្រ Top News